Song đắc đích chỗ hôn san bảnh chia ở bên mụl hại đai tư ới sam lếch được hot bên nị nhị tử căn sam đắc phê chây xina tí bảnh nưng lục chổng tiếu ao van đin គណៈកំពុងធ្វើចត្តាលិស័ករយៈពេល14ថ្ងៃក្រោយពេលត្រឡប់មកពីប្រទេសឥណ្ឌូនេស៊ីនោះនៅថ្ងៃទី28ខែមេសាឆ្នាំ2021នេះសម្ដេចដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់អំពីមូលហេតុនៃសម្លេងដូចហត់របស់សម្ដេចដែរនិយាយទៅកាន់សម្ដេចពេជ្រសេនាតីបាញ់និងលោកជំទាវអវ៉ាន់ឌិនកាលពីម្សិលមិញតាមរយៈ Facebook សម្ដេចដេជហ៊ុនសែនបានបញ្ជាក់ថាថ្ងៃនេះជាថ្ងៃទី4នៃការធ្វើចត្តាលិស័ករបស់សម្ដេចបន្ទាប់ពីវិលត្រឡប់ ១២ប្រជុំកម្ពុជាអាស៊ាននៅឥណ្ឌូនេស៊ីម្សិលមិញមានការបញ្ជូនសារផ្ទាល់មាត់ជូនទៅសម្តេចតេជោបាញ់និងលោកចមទិវអាវ៉ាន់ឌិនលើការចាក់វ៉ាក់សាំងជូនប្រជាជននៅតំបន់ក្រហមដែលកម្លាំងកងតពសម្ដេចបានបញ្ជាក់ថាមានបងប្អូនមួយចំនួនចាប់អារម្មណ៍លើសំឡេងរបស់ខ្ញុំដែលហាក់ដូចជាហត់ខ្លាំងពតជាហត់មែនតែមិនមែនជំងឺទេគឺហត់ដោយខ្ញុំរិយក្នុងពេលដែលខ្ញុំធាក់កង់ហាត់ប្រានសុខភាពខ្ញុំល្អធម្មតាគ្រាន់តែកំសត់ខ្លួនបន្តិចព្រោះផ្ទះមួយនៅម្នាក់ ឯងអត់ប្រពន្ធកូនអត់ចៅដោយសារខ្លួនខ្ញុំត្រូវធ្វើជាតាលិសាក់រីឯការពីនិតសម្្រាច់នឹងបញ្ជាគ្រប់ក្រងប្រទេសនៅដំណើរការធម្មតាมันមានអ្វីរាំងស្ទះឡើយសូមបញ្ជាក់ថាសម្តេចតេជោហ៊ុនសែនបានចេញបົດបញ្ជាឲ្យបាក់យុតិធនីការថ្នាក់ជាតិចាក់វ៉ាក់សាំង COVID-19 ដល់ប្រជាពលរដ្ឋចាប់ពីអាយុ18ឆ្នាំឡើងទៅដោយផ្ដើមចេញពីតាមបណ្ដាក្រហមនេះបាទតាមសារសំលេងរបស់សម្តេចតេជោដែលឯឧត្តមលឹមជីវដ្ឋាអគ្គនាយកបណ្ដាញព័ត៌មានតទៅ បានផ្លូវការពីសម្តេចនាយយុបថ្ងៃទី27ខែមេសាឆ្នាំ2021សម្តេចដេជោបានបញ្ជាក់ថាពេលខ្លែងសាប័ណ្ណបញ្ជានេះគឺពេលសម្តេចកម្ពុជាកងហាត់ប្រានដូច្នេះសំលេងរៀងហាត់បន្តិចតាមរយៈសារសំលេងដែលផ្ញើទៅសម្តេចវិជ័យសេនាទីបាញ់អព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងផ្ញើទៅលោកចំទៀវអវ៉ាន់ឌីនរលេខាធិការនិងជាណែនាំពាកក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ 9ពេលសំដេចកម្ពុជាហាត់ប្រានគឺសំដេចបានចេញបញ្ជាឲ្យក្រសួងការពារជាទទួលភារកិច្កណៈកម្មការចំពោះកិច្ចតាមបាយបោកយុទ្ធនាការថ្នាក់ជាតិចាក់វ៉ាក់សាំងដល់ប្រជាពលរដ្ឋក្នុងតំបន់ក្រហមនេះហើយក្នុងយុទ្ធនាការនេះត្រូវធ្វើឲ្យបានលឿនបំផុតសូមរំលឹកផងដែរថាសំដេចដេជជោហ៊ុនសែនបានអញ្ជើញត្រឡប់មកពីប្រទេសឥណ្ឌូនេស៊ីវិញកាលពីយប់ថ្ងៃទី24ខែមេសាឆ្នាំ2021ហើយតម្រូវឲ្យធ្វើចត្តាឡេសារយៈពេល14ថ្ងៃតាមវិធីនការ របស់กระทรวงสาธารณสุข